សួស្ដីគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចាំតាមដានផ្សេងផ្សេងតាមបណ្ដាសង្គមនៅ YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel លៀងខ្ញុំបានរំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គម អត្តបតព័រមីនរបស់យើងពេលនេះមានចំនួនយ៉ាងថាកូនខ្មែរម្នាក់នេះហើយដែលស្ទើរមួយជីវិតរបស់គាត់គឺដើម្បីអភិរក្សជុះជុលនិងសង្គ្រោះប្រាសាទខ្មែរដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបតព័រមីនតាកទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តតាមដានទាំងអគ្នាជាមួយនឹងអត្តបតឆាណែលយើងខ្ញុំហើយមុននឹងឈានចូលដល់ព័រមីនមួយនេះកាន់តែលំអិតសូមប្រិយមិត្តជួយចុច subscribe និង like ឲ្យឆាណែលយើងខ្ញុំម្នាក់មួយផង ចាងលោកលឹមកុងមានស្រុកកំណើតនៅភូមិគុកបេងសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបលោកមានអាយុ58ឆ្នាំ ចំណាយពេលអស់15ឆ្នាំជាអ្នកជួសជុលប្រាសាទនៅក្នុងរមណីយដ្ឋានអង្គរខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យរហូតខ្លាយជាអ្នកជំនាញរៀបថ្មតថ្មដែលទទួលបានការងារជាបន្តបន្តហើយបានបង្រៀនដល់អ្នកចំនួនក្រោយអំពីវិជាជីវៈជំនាញរបស់ខ្លួនផងដែរ សពថ្ងៃនេះលោកលឹមកុងកំពុងបំពេញភារកិច្ចជាមេក្រមមួយផ្នែកលើការជួសជុលប្រចាំការដ្ឋានប្រាសាទមេក្រមចែកសំទោប្រាសាទមេប៉ុនខាងលែកដែលជាគម្រោងសហប្រតិបត្តិការរវាងអាញាធិការជាតិអប្សរានិងស្ថានទូតបារាំងប្រចាំនៅប្រទេសកម្ពុជាបើទោះបីជាមិនមែនជាអ្នកជំនាញដែលទទួលបានការអប់រំថ្នាក់បរិញ្ញាបត្រ តែបណ្ឌិតជំនាញជួសជុលប្រាសាទក៏ពិតមែនក៏មេក្រុមជួសជុលប្រចាំការដ្ឋានប្រាសាទមេប៉ុនខាងលិចនោះនេះមានបົດពិសោធន៍គ្រប់គ្រាន់ច្បាស់ល្អក្នុងការតថ្មរៀបថ្មដាប់ថ្មលាយកាវនិងបង្រៀនកូនក្រុមអំពីការងាររបស់ខ្លួនបានយ៉ាងល្អ ក្នុងនាមជាអ្នកជួយជុលប្រាសាទដូនតាមួយរូកលោកលឹមគង់បានបងអស់ជាបានបង្រាញនៅឆាន់ត្យនិងក្តីស្រឡាញ់ចំពោះការងារថាខ្ញុំសប្បាយចិត្តណាស់ខ្ញុំចង់ធ្វើជាធ្វើតែប្រាសាទក្នុងមួយជីវិតនៅតែចង់បន្តធ្វើការងារនេះរហូតឲ្យតែនៅមានកម្លាំងព្រោះខ្ញុំចង់ឲ្យបេតិកភណ្ឌពិភពលោកកាន់តែរីកចម្រើនតទៅមុខ គំអយចាលុះរលុះបាក់បែកខ្ញុំសោកស្ដាយណាស់ដែលប្រាសាទខ្មែរជាច្រើនខូចខាតខ្ទេចខ្ទាំខ្ញុំចង់ជួសជុលថ្មីឲ្យបានល្អដូចប្រាសាទវិញចាសំទោដូចបុរាណវិញតាមសមត្ថភាពនិងការចេះដឹងរបស់ខ្ញុំលោកមេក្រុមកងបានបញ្ជាក់ផងដែរថាបាត់ពិសោធន៍ការងារជាអ្នកជួសជុលប្រាសាទដំបងឡាយ លោកបានធ្វើការជាមួយអ្នកជំនាញចិនដែលជួសជុលនៅប្រាសាទចៅសាយទេវតានិងប្រាសាទតាកែវក្រៅពីចាប់គំរងលោកក៏បានបន្តការងារជាមួយអ្នកជំនាញឥណ្ឌានៅប្រាសាទតាព្រំនិងជាមួយអ្នកជំនាញខ្មែរដែលធ្វើការជួសជុលនៅប្រាសាទបាសែនប្រាសាទអូជីនិងប្រាសាទបន្ទាយខ្មា ការអនុវត្តជាប្រចាំនេះហើយដែលធ្វើឲ្យលោកអាចស្គាល់ពីគុណភាពថ្មរៀបថ្មឲ្យបានជាប់មាំទាំជិតល្អដោយបូរាណឲ្យមានសមត្ថភាពអាចសង្គ្រោះប្រាសាទបូរាណបានទៀតលោកក៏សង្ឃឹមដែរថាມັນយូរទេប្រាសាទនៅក្នុងប្រទេសខ្មែរនឹងទទួលបានការអភិរក្សជុះជុលឲ្យរួចផុតពីហានិភ័យ ហ okay. ើយសូមអរគុណខ្មែរទាំងអស់គ្នាចេះស្រឡាញ់ការពាររាជសារប្រាសាទដូនតាជាគេមរតកពិភពលោកទាំងអស់គ្នាចំពោះโลกវិញโลกមានមោទនភាពណាស់ហើយបញ្ញាចិត្តនិងបន្តការងារនេះរហូតប្រុសបានអន្សល់នៅស្នាដៃថ្មីលឺវត្ថុបុរាណទុកឲ្យកូនចៅចំនួនក្រោយបានស្គល់ចាគឺនេះនេះគឺជាអតបតដ៏ល្អដែលតេតតងទៅនឹងស្នាដៃរបស់ ចារលោកលឹមកងដែលគាត់ស្ម័គ្រចិត្តនឹងបដិញ្ញាចិត្តរឿងជួសជុលនឹងចារតថ្មដាប់ថ្មរៀបថ្មសម្រាប់ប៉ះប៉ុនប្រាសាទអលកោតខានចាដូច្នេះអត្ថបទព័ត៌មានតេតើងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ឹងដល់មកញ៉ស្រួយក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយជុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា